ចាប់ចងទេ ជាធិអីចឹង ឈឺចាក់ដោតអីណានៃអីចឹង វាអត់មាននរណាមកចាក់ដោតទេ តែជាធិហ្នឹងឯង ហើយដូចជាមានអ្នករតីមកចាក់ដោតអីចឹង យើងគ្រាន់តែនិយាយតាមរឿង ដោយបរមត្តមានអ្នកដតីណា រូបសំលេងក្លិនរសផតពៈ មានអ្នកដតីណាមកចាក់ដោតអីគេណា។ នៅអកុសលវិបាកនេះ ការឃើញការឮដឹងក្លិនដឹងរសដឹងផតពៈនេះគេណា ហ្នឹងឯងវាកើតឡើង ហើយយើងគ្រាន់តែនិយាយតាមរឿង វាមានអ្នករតីមកចាក់ដោត តែលោកអាលោកក្នុងអរិយវិន័យ យើងមើលសញ្ញតោលោកកាំងណា មានយមរាជយមបាលណា មានរាជបរោះណា នៅក្នុងរូបបារម្មណ៍ហ្នឹង សូន្យតទេ ក្នុងសត្វទារម្មណ៍ហ្នឹង មានរាជបរោះណា អត់មានមនុស្ស អត់មានសត្វ អត់មានយមរាជយមបាល អត់មានម៉ោចព្រាយបិសាចណាទេ គឺថាមានតែរូបសម្លេងក្លិនរសផតពៈ អត់មានណានាមកធ្វើអីយើងទេ ហើយក៏អត់មានអត្តាយើងអ្នកទទួលអីដែរ គេវាមានតែវិបាកកម្មវិថីចិត្តដឹងអារម្មណ៍ហ្នឹងឯង។ អាហ្នឹងគឺការអប់រំញាណបានឃើញសញ្ញតោលោកកាំងហ្នឹងឯង មានអញ្ចឹង យើងថាអ្នកដតីចាក់ដោតយើងអីចឹងណា ហើយក៏កើតទៅជាការប្រកាន់ទៅក្នុងថ្នាក់បដិខៈកនុំគុំស្អប់អីទៅលើអ្នកដតីអីចឹងទៅ ទៅជាកម្មកើតឡើងចឹង វាជាអាហ្នឹងជាគ្រឿងចងក្នុងវត្តដាក់ហ្នឹងឯង ជាគ្រឿងដោតជាគ្រឿងចងហ្នឹង ដូចជានៅក្នុងគាថាហ្នឹងក៏មានអញ្ចឹងហើយណា។